ក្រុមហ៊ុនប្រេងរុស្ស៊ីប្រកាសលក់ទ្រព្យសម្បត្តិនៅវេណេស៊ុយឡាក្រោមតនកម្មរបស់អាមេរិកនៅទីបំផុតក្រុមហ៊ុនប្រេងដ៏ធំទី2របស់រុស្ស៊ីបានសម្រេចលុបចោលភាគហ៊ុនដោយបង្ខំលក់ទ្រព្យសម្បត្តិរបស់ខ្លួននៅក្នុងប្រទេសវេណេស៊ុយឡាក្រោមតនកម្មរបស់សហរដ្ឋអាមេរិក តាមសារព័ត៌មានរុស្ស៊ីស្ពុតនិកបានចុះផ្សាយថាប្រធានការិយាល័យត្រួតពិនិត្យទ្រព្យសម្បត្តិនៃក្រសួងរដ្ឋាភិបាលគីសហរដ្ឋអាមេរិកអាន់ឌ្រីយ៉ាហ្កាគីបានកំពុងតាមដានជាខ្លាំងអំពីទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនប្រេងរបស់រុស្ស៊ីរ៉ូស្នេតដែលមាននៅក្នុងប្រទេសវេណេស៊ុយឡាហើយកំពុងប្រកាសលក់មុនក្រុមហ៊ុននេះចាកចេញពីប្រទេសនេះក្រោមតនកម្មពីសំណាក់សហរដ្ឋអាមេរិកអាន់ឌ្រីយ៉ាហ្កាគីនិយាយប្
ប្រទេសវេណេស៊ុយឡាដែរទេអន្តរជាតិកេគីនិយាយទៀតថាការដកភៀសហ៊ុនរបស់ក្រុមហ៊ុនប្រេងរ៉ូស្នេតចេញពីភៀសហ៊ុនជាមួយនឹងក្រុមហ៊ុនប្រេងរបស់រដ្ឋនៃប្រទេសវេណេស៊ុយឡា PDVSA ធ្វើឡើងចំពេលដែលអាមេរិកពង្រីកការដាក់ទណ្ឌកម្មលើប្រទេសផលិតប្រេងដ៏ធំនេះនៅចុងខែមេសានិងបញ្ជាឲ្យក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកទាំងអស់រើចេញភៀសហ៊ុនរបស់ខ្លួនមាននៅក្នុងប្រទេស សម្រាប់ Rosneft ដែលជាក្រុមហ៊ុនប្រេងធំទីមួយរបស់រុស្ស៊ីបានដកភៀសហ៊ុនចេញពីការដាក់វិនិយោគនៅក្នុងការផលិតប្រេងនៅក្នុងប្រទេសវេណេស៊ុយឡាបន្ទាប់ពីក្រុមហ៊ុនរបស់រុស្ស៊ីមួយនេះគឺក្រុមហ៊ុន លុកហ້ອຍបានចាក់ចេញពីប្រទេសវេណេស៊ុយឡាកាលពីឆ្នាំទៅមិញក្រោមតំណកម្មរបស់សហរដ្ឋអាមេរិកកាលពីខែមីនាក្រុមហ៊ុនរុស្ស៊ីបានប្រកាសថាខ្លួនកំពុងបន្ថយសកម្មភាពផលិតប្រេងនៅក្នុងប្រទេសនេះហើយកំពុងរៀបចំប្រកាសលក់ទ្រព្យសម្បត្តិទាំងអស់របស់ខ្លួនទៅឲ្យរដ្ឋាភិបាលរុស្ស៊ី ការពិការកុំភៈសារព័ត៌មានបានជូនដំណឹងទៅក្រុមហ៊ុន Rosneft ឲ្យបញ្ឈប់ការផលិតប្រេងនិងចែកចាយប្រេងទៅទីផ្សារបរទេសដោយសារតែក្រុងវ៉ាស៊ីនតោននិងដាក់ទណ្ឌកម្មទាំងស្រុងនៅចុងខែមេសានេះលើរបបលោកម៉ាដ្រូដែលក្រុងវ៉ាស៊ីនតោនចាត់ទុកថាជារបបខុសច្បាប់សារព័ត៌មានសម្រេចដាក់ទណ្ឌកម្មលើរបបលោកម៉ាដ្រូគឺជាផ្នែកមួយនៃយុទ្ធនាការបណ្ដេញលោកម៉ាដ្រូចុះចេញពីតំណែង ហើយលើកមេរងបកប្រឆាំងដែលមានប្រទេសប្រជាធិបតេយ្យជឿនលឿន76%ធ្វើជាប្រធានាធិបតីស្ដីទីកាលពីចុងខែមីនាសមាជិកក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិមីនទូស៊ីមានចិនបានដាក់លិខិតទៅអគ្គលេខាធិការអង្គការសហប្រជាជាតិដោយសុំឲ្យលោកអាន់តូនីញ៉ូហ្គូទេរេសអំពីបណ្ដឹងឲ្យមានការលើកលែង ទណ្ឌកម្មទៅលើប្រទេសវេណេស៊ុយឡាអ៊ីរ៉ង់និងកូរ៉េខាងជើងព្រោះតែប្រទេសទាំងនេះប្រឈមនឹងការឆ្លងមេរោគកូវីដ-19តែត្រូវបានជំទាស់ដោយសហរដ្ឋអាមេរិកអង់គ្លេសសហភាពអឺរ៉ុបអ៊ុយក្រែននិងជ័រជីដែលជាសមាជិករបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្រាប់ប្រទេសវេណេស៊ុយឡាត្រូវបានអ្នកសង្កេតការណ៍មើលឃើញថារងសម្ពាធនៃការដាក់ទណ្ឌកម្មនេះគឺមិនអាចលើកលែងដោយសារតែក្រុងវ៉ាស៊ីនតោនមានផែនការ